សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខាង CTL គឺមានអវ៉ាន់ចូលស្តុកថ្មីទៀតហើយនោះគឺ speaker brand W King អញ្ចឹងចាំមើលអត់ទាំងអស់គ្នាថានៅខាងក្នុងគឺជា speaker model មួយណាដែរពេលយើងបើកេះមកគឺឃើញមានក្រដាសធានាពីខាងក្រុមហ៊ុន W King Cambodia ឥឡូវយើងមកអត់ជាមួយគ្នាថាតើខាងក្នុងជា speaker W King model មួយណាដែរវ៉ាវចេញមកហើយនោះគឺ W King D20ដែលជាបាសនៅកំពង់តែវាយលក់ទីផ្សារខ្លាំងមែនទែនបងបងអញ្ចឹងកុំអោយខាត់ពេលយូរតោះនាំគ្នាទៅមើលក្នុងប្រអប់ទាំងអស់គ្នាតើ speaker មួយនេះមានអ្វីភ្ជាប់មកជាមួយខ្លះអញ្ចឹងពេលយើងបើប្រអប់នោះគឺឃើញនៅ speaker មួយនិងប្រអប់សោះចំនួន2យើងមកមើលនៅប្រអប់ទី1សិនតើនៅខាងក្នុងនោះគឺមានអ្វីខ្លះចាំបន្តិច admin គាត់កំពុងតែធ្វើការបើកប្រអប់នោះគឺជាមីក្រូហ្វូនដែលយើងទទួលបានចំនួន1គូសម្រាប់មីក្រូហ្វូនវ៉ាឡេនេះផងដែរมันត្រឹមតែភ្ជាប់មកជាមួយនឹងរូបរាង Premium នោះទេថែមទាំងមានមុខងារពិសេសមួយទៀតនោះគឺមុខងារសេរីអេកូនៅលើមីក្រូហ្វូននឹងតែម្ដងដែលជួយសម្រួលដល់ការជឿរបស់បងប្អូនឲ្យកាន់តែពិរោះថែមទៀតខ្ញុំបន្តបើកនៅប្រអប់ទី2តើនៅក្នុងប្រអប់ហ្នឹងមានភ្ជាប់មកជាមួយនឹងអ្វីទៀតអូឃើញថាវាឡើងពេញដៃរបស់ admin តែម្ដងគឺនៅក្នុងហ្នឹងយើងឃើញមានខ្សែចំនួន3ទី1គឺ AUX ទី2ខ្សែសាកមីក្រូហ្វូននិងទី3ខ្សែ OTG មានតេឡេបញ្ជា speaker ចំនួន1មានសៀវភៅណែនាំចំនួនក្បាលដែលបងបងអាចធ្វើការមើលនៅពេលក្រោយបានហើយយើងក៏ទទួលបាននៅខ្សែស្ពាយបាសចំនួន1ផងដែរដែលជាខ្សែស្ពាយមាំមែនទែនគឺស្រស់ស្អាតមែនទែនបងបងដល់វគ្គពិសេសហើយយើងទៅមើលតួឯកទាំងអស់គ្នាសម្រាប់ speaker នេះផងដែរគឺមានកម្លាំងដល់ទៅ200 W ដែលជាប្រភេទ speaker karaoke ហើយមានប្រព័ន្ធការពារទឹកដល់ទៅ IPX6 អាចប្រើប្រាស់បានរហូតដល់ទៅ13ម៉ោងហើយក៏មានមុខងារ power bank សម្រាប់បងបងទាំងអស់គ្នាសាក់ជាមួយនឹងបាសផ្ទាល់តែម្ដងសម្រាប់មុខងារដែលពិសេសជាងគេនោះគឺ speaker នេះអាចដើរតួនាទីជា studio មួយតបខ្លួនរបស់បងបងអាច record សំឡេងបានយ៉ាងច្បាស់ល្អមែនទែនspeaker នេះស្របដោយក្រណាត់និងជាប់ស្វិតពេញមួយទូខ្លួនតែម្ដងបងបងអាចធ្វើការ speaker ក៏បានយូរក៏បានទម្ងន់ត្រឹមតែ7គីឡូទេអញ្ចឹងបងបងចាប់អារម្មណ៍អាចទំនាក់ទំនងមក Facebook page TikTok Telegram ដែលមានឈ្មោះ CTL Online Shop ចា៎សូមអរគុណ